with អង្គជំនួយរដ្ឋប្រកាសបន្តកិច្ចដំណើរការនីតិវិធីសហការហើយតទៅនេះផ្ដល់វិធីការជូនទៅក្រុមសហវិវិនមុខតំណាងដើមនឹងរដ្ឋប្រវិនីដើម្បីបន្តការតាំងសំណួរដីដាល់ចំពោះអ្នកជំនាញបាទសូមអរគុណលោកប្រធានបាទជម្រាបសួរអស់លោកសិស្សចក្រមជម្រាបសួរ លោកអ្នកជំនាញបាទមុននឹងពេលសម្រាប់អាហារថ្ងៃត្រង់នេះយើងបានក៏យើងនិយាយគ្នាអំពីអ្នកតាហើយនិងពីប្រព័ន្ធការពារដែលមានដូចជាអ្នកតាសាសនាពុទ្ធហើយនិងប្រព័ន្ធការពារហើយនិងអ្នកដែលមានឥទ្ធិពលដោយដែលលោកបាន ពីព័ន្ធនីយថាជាម្ចាស់ទឹកចាស់ដីអ្នកមានឥទ្ធិពលអញ្ចឹងខ្ញុំចង់សួរលោកថាតើនៅក្នុងចង់និយាយថាតើនៅមុនរបបខ្មែរក្រហមនោះតើតើតំណែងតំណងជាមួយនឹងអ្នកមានឥទ្ធិពលហើយនឹងអ្នកតាឯនេះនៅតែមានគេគ្រប់ប្រណបត្តិដូចពីដើមមកដែរឬទេ Thank you. Som okun luk srei me tvi. Khnyom som chlai dai sangkhap kita bat. Tang mun khnom pe nang kraoy. Pantae khoy ma tiet men ka phlas bdo chran. Pantae khnyom kita vi ha do chea chomnoch kanda ro ko tamneak tamneung ruom khnie muoy da rachana sampon nang tra ban ke khoeng ne krup ti kanlai nong pipop lok. Hai som bai ta Kampuchea ko mien dai. Dans quelle mesure? Ta net nyo bay nay rabob Kampuchea chetaptai ban pangko kapapol dal prapuan kapie ruko kau prapuan dal pangpai le mcha tak mcha day ni. Thank you. Yes. Bat kung chang men. Khiem ketha vimien pi khang, ketha makhang, kui ne ye ampi ate piyep ne rachana sampoan papoan ka piya, ketha na pe da yung ne ye ampi ka peng paai, jiriko ka paai talu pachy chun ketha vimien kumrat kokokhne da chye kumrat phoom, ketha phoom ke chye talu palung, hai mien papoan ka piya banto da tiet. ចំពោះខ្មែរក្រហមបានកែប្រែសង្គមទាំងមូលដែលមានចក្រវិស័យផ្សេងផ្លៃពីមុនខ្ញុំគិតថាវាហាក់ដូចជាការប្រមាថទៅដល់ឬក៏ការបំពានទៅដល់សង្គមថ្មីដែលគេបង្កើតប្រព័ន្ធថ្មីមួយដែលមិនធ្លាប់មានពីមុនមកគឺថាឲ្យមានភាពស្មើគ្នាឲ្យវាមានភាព គ្មានការបែងចែកជាដើមនោះឧទាហរណ៍ដូចនៅស្រុកកំពង់សៀមជាដើមនៅពេលដែលយយុទ្ធមកដល់គាត់នាំសាច់ញាតិរបស់គាត់មកដល់ហើយបន្ទាប់មកទៀតគាត់ដាក់នៅតាមកន្លែងផ្សេងៗគ្នាពេលហ្នឹងហើយទើបប្រកាសជាបណ្ដាញដែលដូចដែលយើងបានពិភាក្សាកាលពីម្សិលមិញអញ្ចឹងគឺថាវាមានបណ្ដាញជនក្បត់បណ្ដាញស្អីជាដើមអញ្ចឹងហើយគេបញ្ជូនទៅសូមភ័យមួយម្ដងហើយម្ដងទីនេះវាគឺជាបណ្ដាញមួយខ្ញុំមិននិយាយអំពីចម្លើយសារភាពនោះទេប៉
Je vous remercie dans votre. Bà sa mọc quân được nông dịp hư lúc khi nhóm dung từ tùm bộ mà rồi học dịp rám, bí rồi học dịp rám, đại mình miễn cả bộ prai tế. Lúc bà bình dô tha chi vật nâu, ca rô nâu nâu cần lai, đại cầm mà bán miễn tùm nhạp nông chi mùi nhạp mùi thán, cứ lạc khán lo chiến, chi vật xe xe mùi phía chôn mùi thán. Yes, thank you.
But some of them some new people that are lumdap chia chan kita yung mien panai say men the mon same thing can in the canon campuchia pajeta patai have you mean come lang without yung yi pikoi tuan the kang odo kita set a chimin papuan ka pia papuan chui chada nung but never chica come rim come high away hai the sam mien papuan yang a tip to I campuchia pajeta patai kita vichica come rim come high in the wing hay vie chi ka kumreum kumhai ta da robob teng mul dechneh ke tha mun pe da ye yot ma dol che dam nung ke tha avai vai nung ke kot dak ta tam klai nung hay ta an chme robob kot che dam ke tha ne pe nung ke ne knong robob kampuchea pichet patai nung ke ke mien nau katta phsem phsem khnie ko phnai phsem phsem khnie nau tam tamban kho kho khnie dambei rasa amnaj ni ke che dynamic muay da ke thveu lang cơ thọ được chia đầm bàn sai sập muối cứ thả nấp bên nó cứ mình mình ca sầm lấp chia bỏ ăn tê bàn tay nẹt đây sầm lấp mình luôn nơi tam thành ta tam khung nó cứ cái đầu khnề ta bên tầm màu đầm bay cầm ao mình đi score khnề nick cứ chia bỏ ăn xem xem khnề bàn tay giang na cái đây phần tôi sẽ nạp muối đại dương ai khơi cái thọ vì miền cam mà phải ba mà rút mà thầm mây tiết mà khăn ông phùng vong chia đám cứ vô chung mua vô mình đi sắm sập chân tới hay admin thưa ấy thì còn là thà vì chia tầm nhẹ tầm nâu mũi đẹp ok cầm phong tài ăn vốn ai hay có vì ai miễn phí khá là thà cầm mà phí ba mà nẹ cà phía phí chia chân chả đám bần tài vì còn là chia bạc bọt xem khăn nia tài bần nọ Je vous remercie, vous parlez de បាទសូមអរគុណនៅក្នុងសភៅលោកដដែលនេះជំនួសចុងក្រោយរបស់ខ្ញុំសម្រាប់ធានបတ်នេះលោកនិយាយថានិយាយអំពីការធ្វើឲ្យប្រព័ន្ធចាស់ក្នុងចុះខ្សោយតើលោកយល់ឃើញថាការធ្វើឲ្យប្រព័ន្ធចាស់ចុះខ្សោយគឺថាគឺជឿលើអបិយជំនឿហើយនឹងជឿលើអ្នកនយោបាយការណាធ្វើឲ្យប្រព័ន្ធចាស់នេះធ្លាក់ចុះហ្នឹងធ្វើវាធ្វើឲ្យប៉ះពាល់ទៅដល់ភាពដែលមានទំនោរចង់សំឡាប់ឬក៏ចង់ធ្វើអ្វីមួយដោយមិនរញរាហើយនឹងធ្វើឲ្យមនុស្សគ្មានកម្លាំងចិត្តអីនឹងតបតនឹងអំពើអយុត្តិធម៌ដែរឬទេyes ឆ្លើយបាទកម្ពុជាវាគឺជាឌីណាមិកថ្មីមួយហើយវាជាការប្រែប្រួលថ្មីមួយដែលថាឌីណាមិកមួយនេះគឺបង្ហាញអំពីបណ្ដាញអាណាព្យាបាលឬក៏អភិបាលដែលគ្រប់គ្រងតរាសកម្មភាពរបស់កម្ពុជាប្រជាធិបតេយ្យឧទាហរណ៍ថាមន្ត្រីសាធារណរដ្ឋខ្មែរគឺមាន net មានបណ្ដាញខុសៗគ្នាហើយអាបណ្ដាញហ្នឹងហើយវាអាចជាការគម្រាមកំហែងមួយដល់កម្ពុជាប្រជាធិបតេយ្យហើយក៏វាមានការតាក់ទងជាមួយនឹងវណ្ណៈនិងចំណុចផ្សេងៗគ្នាជាច្រើនខ្ញុំគិតថាគឺអ្វីដែលគេចង់ធ្វើគឺគេចង់សម្អាតនៅទំនាក់ទំនងចង់បោះសម្អាតភ្លេងឲ្យមានទំនាក់ទំនងទាំងអស់នេះឡើងមកវិញឧទាហរណ៍ដូចថានៅតាមមេភូមិជាដើមគឺថានៅពេលដែលខ្មែរក្រហមចូលមកដល់គឺគេផ្ដួលរំលំប្រជាជនផ្ដួលរំលំមេភូមិហ្នឹងអាចថាផ្ដួលរំលំដោយទម្លាក់អំណាចឬក៏ដោយសម្លាប់ចោលដោយសារតែមេភូមិហ្នឹងក៏មានទំនាក់ទំនងជាមួយនឹងរបបមុនJe vous remercie. J'ai បាទខ្ញុំសូមអរគុណខ្ញុំមានសំណួរមួយចំនួនទៀតតកតងទៅនឹងគ្រួសារនៅក្នុងសិភ័យរបស់លោកលោកនិយាយថាគ្រួសារជាភាសាអង់គ្លេសលោកប្រើពាក្យ household គឺជាកោសិកាសង្គមមួយសំខាន់ណាស់នៅប្រទេសកម្ពុជាកោសិកាស្នូលលោកនិយាយថាអ្នកកោសិកាស្នូលនេះត្រូវបានប៉ះពាល់ដោយគោលនយោបាយរបស់បកកុម្មុយនីសកម្ពុជាលោកនិយាយថាបកកុម្មុយនីសកម្ពុជាព្យាយាមបំបត្តិមុខងារសង្គមគ្រួសារ
Chẳng xung đột nhóm trong đăng thà ta hai tờ vấy ban chia bạc công đi cam chia bạc công đi cam chia trâu ta bầm plan cao sĩ ca snow ní cái cao sĩ ca snow ní cứ cửa xa tại một đón xung rạp xung cung cam chia hai tờ ấy bàn kỳ thư đối chân này. Khi nhóm kết thờ đi xa ta bệ bọn tình năng bánh hà bột xa xa ná đối chân này cả kết đào cơ sở cơ cơ sở về ai bắt buộc tại đào sừng cung tham ấy hay về ai bắt buộc tại đào bắt buộc bậc kê ô thọ được chia campuchia bậc chia tập tây ban bằng cả ăn cá hay ăn cá nắng cứ chia cả bằng cả tham ấy mui hay bình chun từ tam panai xem xin khnien này là bom ô thọ tha ăn cá rib cá ai rib cá được cồn không chỉ cầu được bằng anh ca thời cầu được anh ca chỉ đào nâng nếp vì còn đã chia nay thiệp được có bịa thiệp mui được có tha vì miền đại cả nạp bẹ cả đá chia bẹ bẹ cả đá chia sát sana được có ai tha chia ati ti được có ti vui để anh ca nâng còn miền tuần thì được cho nên khi chúng ta tu sanh mui nếp vì chẳng ai miền cả bưng ai từ lời anh ca ai miền cả cầu được từ đào anh ca chỉ riêng cả cơ rụp tới đào phục mà đai tới đào cơ rụp tới đào bờ sông chỉ đào khi em cứ thắn đi về chỉ cô đai đẹp bằng cả đam mê sừng cung thay mây đai cả thưa bà được vót cứ với họ đôi chỉ cả thưa ai về tới chỉ cả đã so sát môi hai bàn kia sẽ là ông vinh mò sa chỉ thay mây nên không được bóp cầm bị chia thập tài chẳng hay cho nên trong cả mấy tết đại khi em chọn bằng hai phòng đấy cứ tệ tưởng tình năng cổ xa cứ thả cả bánh chay ao miền cả thuốc cả khó khó khăn này kì bằng bài câu này là đạt bì bốc mặt đai tăng ơn cứ chìa bọc bọn này cả bánh chay được có cả bánh chay thầm mây xâm rạp bằng cả hay chúng buộc cả hộp rùm chất đám cả hộp chúng mùi khăn này chất đám cơ chất cả cắt bằng thoi lên ao miền chìa cổ xa hay khi em kết hợp bản này việt thừa miền ca khôi ca được gọi miền bắc bộ giang tràn hay cửa sa để mùi mùi cứ sát thật từ đông pháp bắc bộ sông bay đa cao đơn đất thầm đã có bà ram ẩm pi kinh ẩm pi ca sầm ngặt hay cà pin này có miền ca bầm bay cầm cửa sa đôi chia dễ chút chợ đam quạt đặt chất sầm lấp đầy quạt anh đang có chia thì họ mùi phong đài đại nghị âm pi cả lên miền tầm lẽ tầm nương pi ở bụng mà đại côn rồi có thà lên ở miền cả chưa từ lơ sát sanh từ lơ anh áp chiết ba từ lơ krom khô sa chả đa âm luôn je vous remercie ba som okun បាននៅក្នុងសិភៅលោកនៅទំព័រ130លោកនិយាយអំពីស្ថានភាពនិងទួលនីតិរបស់កុមារហើយលោកនិយាយអំពីវគ្គអប់រំកុមារលោកអាចនិយាយរៀបចំជូនតឡាការបានដែរឬទេថាតើអង្គការយល់ឃើញថាកុមារជាអ្វីដែរហើយតួនាទីរបស់កុមារនេះមានអ្វីខ្លះចំពោះកម្ពុជាប្រជាធិបតេយ្យ Yes, thank you. សូមអរគុណខ្ញុំគិតថានេះជាអ្វីដែលខ្ញុំបានឆ្លើយតបច្រើនដងរួចមកហើយហើយបញ្ហាហ្នឹងក៏វាពាក់ព័ន្ធទៅនឹងមនសិការបដិវត្តដែលយើងមានក្រុមជាច្រើនដែលក្រុមជាមួយមិនមាននិន្នាការផ្អែកទៅលើវណ្ណៈក៏ដូចជាការបន្សុទ្ធកម្មទៅលើកុមារដើម្បីលុបបំបាត់កុំឲ្យមានសង្គមមូលធននិយមជាដើមហ្នឹងវាជាការលៀងសម្អាតឬក៏ជាការដោះខាត់ថ្មីមួយហើយដូច្នេះហើយទៅគេយកកូនបំបីកូនចេញពីកសាហើយឲ្យក្មេងៗហ្នឹងទៅជាកូនរបស់អង្គការវាជានិន្នាការមួយដើម្បីបង្កើតសង្គមថ្មីមួយដើម្បីមានអនាគតដែលស្រស់ថ្លាស្រស់ផុសផង់ជាងសង្គមមុន Je vous remercie បាទសូមអរគុណការស្រាវជ្រាវហើយនិងកិច្ចសម្ភាសរបស់លោកអាចឲ្យលោកវោះវែងពីផលប៉ះពាល់នៃការបំពាក់បំពំនៅកម្ពុជាទៅលើកុមារដែរឬទេ
គឺនៅគឺថាផលប៉ះពាល់នៅក្នុងអំឡុងរបបកម្ពុជាជាធិបតេយ្យតែម្ដងហើយនឹងក្រោយពីរបបកម្ពុជាជាធិបតេយ្យបានន័យថារយៈពេលវែងតើមានផលប៉ះពាល់អ្វីខ្លះ Some akon lok srei metavi khnyom mun chbas ta ta desa tae panha bo prae ta ka vi damlai nang vi mien nei yang mech noh te pantae ta ta che ka vi damlai ruom ro ko che vi damlai ptoak khluon pantae pasam ba ngei pi ka vi damlai ptoak khluon robos khnyom veng keu tha che nyuk nyop keu vi mien chomnong teak teung rovieng krosa hai chomnong teak teung nang vi trou ban khoj khat nei knong robob kampuchea pichetapatai ruoch ta hai ដែលឧទាហរណ៍ដូចជាថាការរៀបការគឺរៀបការដោយអង្ការមិនមែនដោយសារការពេញចិត្តនោះទេហើយគ្រួសារជាច្រើនគាត់ព្យាយាមស្វែងរកវិធីសាស្ត្រយ៉ាងម៉េចដើម្បីរស់នៅក្រោយពេលដែលរៀបការដោយអង្ការរួចក៏ហើយគឺថាអ្នកខ្លះគាត់មានកូនរួចទៅហើយអ្នកខ្លះមិនទាំងហ៊ានទាំងប្រាប់កូនចៅខ្លួនឯងថាខ្លួនឯងការនៅសម័យខ្មែរក្រហមទៀតផងដូច្នេះខ្ញុំគិតថានេះគឺជាកេរមរតកមួយដែលមិនសូវជាមានអ្នកណាហ៊ាននិយាយទេវាហាក់ដូចជា ការមិនទុកចិត្តគ្នាទៅវិញទៅមកក្រៅពីនេះទៀតវាប៉ះពាល់ទៅដល់មនុស្សជាច្រើនហើយក្រោយពីរបបនឹងដួលរលំអ្នកខ្លះក៏ចាប់ផ្ដើមតស៊ូបះបោប្រឆាំងនឹងជីវភាពរបស់ពួកគាត់គឺគាត់នៅតែទទួលរងការឈឺចាប់ហើយអ្នកខ្លះក៏បោះបង់ចោលក្រុមគ្រួសារនឹងហើយក៏បន្តជីវិតថ្មីរបស់គាត់ជាដើម Je vous remercie. បាទ សូម អរគុណ នៅ ក្នុង សភៅ របស់ លោក គឺ នៅ ក្នុង សេចក្តី ផ្ដើម គឺ លោក បាន ពន្យល់ ថា ប្រជាជន ថ្មី និង ប្រជាជន មូលដ្ឋាន ទទួល ផល ប៉ះពាល់ ខុស គ្នា អំពី គោល នយោបាយ របស់ កម្ពុជា ជាធិបតេយ្យ តើ លោក អាច ពន្យល់ បាន ដែរ ឬ ទេ ថា ផល ប៉ះពាល់ ចម្បង បំផុត នៃ គោល នយោបាយ ទាំង អស់ នេះ ទៅ លើ ក្រម ប្រជាជន ទាំង 2 ក្រម នេះ តើ មាន អ្វី ខ្លះ ទៅ លើ ប្រជាជន មូលដ្ឋាន មាន អ្វី ប្រជាជន ថ្មី មាន អ្វី ដែរ ក្រម ទាំង អស់ សត្វ តែ ទទួល រង ផល ប៉ះពាល់ គាត់ តែ ខុស គ្នា ប្រជាជន ថ្មី គាត់ ទទួល រង នៅ ការ ប៉ះពាល់ ជា ទូទៅ ដោយសារតែគាត់មិនសូវមានមនសិការបដិវត្តន៍ខ្ពស់ហើយគាត់នៅក្នុងបរិយាកាសសង្គមមូលធននិយមគាត់រស់នៅក្នុងជីវភាពឯកជនគាត់រស់នៅក្នុងសង្គមដែលមានលក្ខណៈឯកជនដូច្នេះគាត់វាមានការប៉ះពាល់ច្រើនខ្ញុំអាចនិយាយបានថាខ្ញុំគិតថាវាជាការសំខាន់ដែលខ្ញុំត្រូវនិយាយគឺថា ប្រជាជនមូលដ្ឋានក៏គាត់ទទួលរងនៅការប៉ះពាល់ធ្ងន់ដែរគាត់ស្លាប់នៅខ្លះក៏ស្លាប់នៅខ្លះក៏ទទួលរងផ្ទះសនកម្មធ្ងន់ធ្ងរបើមិនយើងមើលទៅលើទិន្នន័យប្រជាសាស្ត្រអ្នកដែលត្រូវបានសម្លាប់គឺថាប្រជាជនថ្មីត្រូវបានគេសម្លាប់ច្រើនជាងប៉ុន្តែប្រជាជនមូលដ្ឋានក៏មិនតិចតួចឯណាដែរប៉ុន្តែដូចខ្ញុំបានបញ្ជាក់នៅក្នុងសភុជាងគឺថាពួកគាត់ទទួលរង ទោះបីថាទទួលរងនៅផលប៉ះពាល់ដូចគ្នាប៉ុន្តែទទួលរងខុសៗគ្នាទៅជាពិសេសចំពោះអ្នកថ្មីគឺត្រូវបានគេកំណត់គោលដៅខ្លាំងជាង Je vous remercie. បាទ សូម អរគុណ បាទ ខ្ញុំ មិនដឹង ថា សំណួរ ខ្ញុំ សួរ អម្បាញ់ មិញ នោះ ណាគេត្រូវបានគេបកប្រែយ៉ាងម៉េចទេខ្ញុំមិនចង់និយាយថាមានក្រុមប្រជាជនខ្លះត្រូវរងគ្រោះធ្ងន់ជាងប្រជាជនមួយក្រុមទៀតនោះទេតែខ្ញុំចង់សួរលោកថាតើផលប៉ះពាល់ចម្បងទៅលើប្រជាជនទាំងពីរក្រុមនេះថាប្រជាជនឥឡូវខ្ញុំនិយាយថាប្រជាជនចាស់តែម្ដងថាតើផលប៉ះពាល់នៃគោលនយោបាយកុម្មុយនីស្តកម្ពុជាឬក៏ កម្មជាធិបតេយ្យនឹងទៅលើប្រជាជនចាស់នឹងមានអ្វីខ្លះហើយការធ្វើអ្វីទាំងអស់មកទៅជាសមោហភាពដាក់របស់ទាំងអស់ជារបស់រួមហូបចុករួមទាំងអស់នេះមានផលប៉ះពាល់អ្វីខ្លះដល់ប្រជាជនមូលដ្ឋាន ខ្ញុំ គិតថាចំណុចមួយដែលពិបាកក្នុងការកំណត់ជាប្រភេទគឺថាតើយើងត្រូវកំណត់ក្រុមនឹងដោយរបៀបណាព្រោះថា ដោយសារតែមនុស្សម្នាក់ៗគាត់មានប្រវត្តិខុសៗគ្នាយើងពិបាកក្នុងការសម្រេចប៉ុន្តែចំពោះក្រុមប្រជាជនមូលដ្ឋានវិញគឺថា
Merci, vous parlez dans votre. Sam Okun, the Knongs of Palo, the Dialon, Jim Pika, a Manchara, Tana, Ta, Jechun Mulatan, Pitam, Chen, that Cray Crown, the Tamchin Bot, I ban Lankanum Night, a lank a crop and double, a Natty Crown, Chokim Sutata, Ka, Manchara, Tana, Jah Paul Papal, a Viclato, drop up, Kamchet of Tai, Vijichun, the Knong, Runa Knong Robnung. Hi, ta no kid on Nile, then no sal pick up and chera tana nung, the whole does up to any mean of a clap. Thank you. But Pet Ponted and Cap Lapado, Tuna Tin, Guitar Women Cap Lapado, Charan, Guitar the Pichijun Mulatan, coming out of two school pong day, Pantai, coming out the year and peace on the Pip Saint Tit, that ពជាជនមូលដ្ឋានគាត់សងសឹកទៅដល់ពជាជនអ្នកដែលមានឋានៈខ្ពស់ជាងគាត់ដូច្នេះគឺថាគេធ្លាប់ប្រាប់ខ្ញុំអំពីរឿងដែលថាគ្រូបង្រៀនដែលគាត់ត្រឡប់ទៅតំបន់គាត់វិញហើយពជាគ្រូសាស្ត្រគាត់នៅទីនោះគឺនៅក្នុងស្រុកកំពង់ចាមនៅពេលដែលគាត់ត្រឡប់ទៅវិញគឺគេចាត់ទុកគាត់ជាពជាជនថ្មីហើយមានកម្មាភិបាលម្នាក់ដែលការពារគាត់ហើយកម្មាភិបាលហ្នឹងត្រូវ បានជាយុទ្ធហើយនឹងរំនឹងសម្រាប់ចោលហើយរំមិនសប្បាយចិត្តអំពីអ្វីដែលកើតឡើងខ្ញុំគិតថាហេតុការណ៍នេះគឺវាពាក់ព័ន្ធដូចជារឿងកម្មាជាដើមនឹងហើយបន្តមកទៀតជារំទៅបានគេបញ្ជូនទៅទួលបេងខ្ញុំគិតថារឿងរ៉ាវគ្រួសារនេះខ្ញុំបានសរសេរនៅក្នុងសៀវភៅ ហើយខ້ອຍមកទៀតគឺថាកូនសិស្សរបស់គាត់នឹងខ្លាយទៅជាឆ្លើភូមិហើយក៏សម្រាប់លោកគ្រូនេះតែម្ដងទៅដូច្នេះគឺយើងអាចនិយាយបានថាអ្នកដែលមានការពាក់ព័ន្ធជាមួយនឹងរបបចាស់គឺត្រូវបានគេកំណត់គោលដៅហើយអ្នកដែលធ្លាប់ដែលជាអ្នកដំណាក់ទៀតក៏ឡើងមកខ្លាយជាអ្នកគ្រប់គ្រងទៅវិញហើយខ្ញុំគិតថានេះជាវិធីសាស្ត្រក្នុងការគ្រប់គ្រងក៏ដូចជាការ ចាត់ចែងឋានៈនៅឋានៈខាងក្រោមទេជាអ្នកទទួលការងារជាអ្នកសម្រាប់ជាដើមនោះក្រៅពីនេះទៀតមិនមែនគឺថាវាមានការចាប់ផ្ដើមក៏ដូចជាការដឹកនាំគឺថាមានការផ្លាស់ប្ដូរឋានៈទូនាទីជាការងារទាំងអស់នេះ Je vous remercie. Ma som okun ne bo prae som oi luk niye ban yut chen nang bantich
khi miền sầm nua vẫn tích tiệt tê xua từ lô khai cầm máu lục miền vì lao chăn thí xua lục bản tò mà lục này dây pi sầm cung mui để pha miệp khnia khi nhom chăng xua lục thà ta tam cả sáu chỉ được bảo lục hay năng cách sầm phe được bảo lục ai ăn nhát ao lục tiền ca san thán lư phe sầm khnia để che bảo bật bạc cát viên bảo rằng năng sát trai đại tế nấu khnong របប កម្ពុជា ប្រជាធិបតេយ្យ អញ្ចឹង តើ របប នេះ គឺ ថា ភាព ស្មើ ភាព គ្នា gender នេះ ដែល ថា ខ្មែរ ក្រហម គឺ គិត ថា គេ ធ្វើ យ៉ាង ម៉េច ឲ្យ ស្មើ គ្នា ហ្នឹង នៅ ដល់ សប្តាហ៍ ថ្ងៃ នេះ ទេ មាន នៅ សល់ សំណល់ ហ្នឹង ទេ Thank you again the question សូម អរគុណ សំណួរ នេះ សារ ជា ថ្មី để khi ông riêng rập về về chia sẻ khác cứ tha chậm lại nữa cứ tha tì ho sợi khmer cọt miền sít âm nai nó còn không thể sầm bay cọt thì nè chặt chay lùi cạn nó còn không cru xa ní dương khơi miền nó còn không ở gì ở cái này tiếng mu tai mà đò hay nó bên đây khmer cọt hòm chôl can âm nai bây giờ vô từ lơ bảy hai yên đỡ cứ tha cái của ban oi sợi dây nâng miền âm nai miền ao ca hay là can âm nai cầm pu phong đài nó còn sau mai campuchia brazil tập tay đôi chân nâu đầm bòn sai mũi cứ tha dây dứt một tôi đòi tiền nu rom có tôi đòi tiền nu hai cam áp ban mũi chùm luôn tôi đòi tiền nu đài đôi chân này dân khơi tham biến sợi dây chỉ chờ nâng miền âm nai đời cho nên dân khơi tham nộp về nô sợi dây cắt sọ clay clay cây sợi bẹ đôi đôi kia này đời cho nên về miền phía khó kia tôi lập bài hát gender này đây hai dân mở tàu hạ bị đôi chiếc bạc để vọt bò để sọt mùi để miền ca cù ở cột sông còn chậm lái về miền phía smok smai bên tây phần tai khi chúng tôi khởi tha cơ mai cơ miền chạy tân à chẳng oi sợi dây nữa chỉ mà nó cùng với chia nó cứ miền phep lơ lục nó không nong âm nhạc buổi chấm đồn Je vous remercie. Bà sầm ở cồn khi nhóm miền sầm núi trong cày muối. Và bản tòa pin JP Krua Sa này khi nhóm xong chào xong nua trong kháu thì tông thường nâng bục cùl. Nó có nông dập hợp rồi bỏ lô cứ tầm bỏ phí rồi 89 lô quần dùl. 89 xong tu. 189 lô bàn dê ông phí ca nè ca bẩm bát miền tụm nâu nó sao mai mai không nó miền tụm nâu bẩm bát và sập bẩn niêm khinh nhom ai ai từ mà prà dương vinh ta lúc ai phần vô ban đây được thế ta phần vô phi ca đô bịa khinh nhom mà dương là ban này được thế hai ta ca đô nắng nè cày máu tranh pi bỏ cam chèm chèm thập tài máu về miền phal pa qua là vậy kha mà lời sùng cung không ai đô bị khinh nhom mà dương Thank you, Madam Savop. Som okun luxury sa metuvi nom mok. We mean ka prai prul ku on kotsum kol. Ni myang myang tiet. We bong hai no sara som kan ni samo apip to lơ bokul apip. Duchine mean pi. Đại cái bảo chi xâm hộ phép đồng bây ở bên miền phép lúc tôi là bậc cơ lập hiệp. Trong lệnh này cứ về khờ nhai thà đòi xà thà bà nhà này về bẹo con tuần nâng phép chi ai kỳ chứng phép tạch đời lái. Hai bên chân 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 có mình ở số bài chất nó có nông ca pra hạ bịch ni đây dương khơi miền số bài chương khó ao cắt sọc đôi đôi kia chân hạ bị đôi chia miền ai sẵn than group này tiếng ọ
នៅក្នុងខ្សែភាពយន្តដែលលោករិទ្ធិផលជាអ្នកដើរតួនោះយើងឃើញបង្ហាញចរិតលក្ខណៈជាសិល្បៈមួយដែលគួរឲ្យចាប់អារម្មណ៍ហើយបើយើងនិយាយអំពីភ្លេងជាតិភ្លេងគ្រប់ភ្លេងបទចម្រៀងគ្រប់ភ្លេងជាតិវិញយើងឃើញថាទាំងប្រុសទាំងស្រីគឺថាត្រូវតែមានឯកសណ្ឋាននៅក្នុង Sur cette question. But Tongong Panyaha Sapanim Nika Chopra Sapanim Knyom Mokpra Sapanim Jung Winchipu Vachana Tatamka Srau Chiri Bolong Nakshama Pombo Kasabun Kasapram Kasapi Pelong Madonna Taluk Mian Bansong Kate Kern Taka Pra Pra ពាក្យថាយើងនេះនៅតែមានបន្តប្រើដែរឬទេនៅក្នុងសង្គមខ្មែរបាទន័យថាពាក្យយើងសព្វនាមយើងនេ Thank you for the question. The quick answer. So, Je vous remercie, Monsieur le. Bà sớm ở con lục nét chấm niên để bàn năng sum đua khi nhóm lục bát thiên khi nhóm xua chập hái hay khi nhóm sum bắt đầu về tất cả từ lục mê thời vì lo chăn tí chăn tí chăn thi để quản miền sum đua một chấm nón xua từ lục này chấm niên nhé. Bác vấn đề này nhạt, sum chơi. Bạn sum ở con lục bát thiên sum group ông chấm nón ra từng múa sum quay cùng các song đã cùng nơi tin ផងដែរខ្ញុំបាទឡៅជំនធីជាមេធាវីដំណាងដើមនឹងរដ្ឋវិនីហើយមេធាវីមកពីអង្គការជំនុំផ្នែកច្បាប់នៅកម្ពុជាផងដែរខ្ញុំមានចំណាប់អារម្មណ៍យ៉ាងខ្លាំងចំពោះដែលលោកបានលើកឡើងអំពីបញ្ហាពុទ្ធសាសនាបាទហើយខ្ញុំជំរាបសួរលោកពាក់ព័ន្ធទៅនឹង ពាក្យមួយដែលលោកបានលើកឡើងថាមានការដូចថាការយកគំនិតពីប្រពុតសាសនានឹងយកទៅដាក់នៅក្នុងគំនិតនៃមនោគមវិជ្ជារបស់ខាងកម្ពុជាតៃនឹងដើម្បីអប់រំមនុស្សយ៉ាងណាជំរុញឲ្យមនុស្សយ៉ាងណាបាត់នៅសតិសម្បញ្ញៈរបស់ខ្លួន Yes, thank you, Mr. Som Okun Lok Medvi Damodangaratapavini, Nishichum Not Mui, some canna, Lok Lok Lansajit Mai, Pay the young Kittok doll, Panyaja Mulatan Knonka, Ote Menu Ojol Chalana, Paddy Ward, Ruko Chalana, Palaipusa, Ruko Chalana Mui. ដែលយើងមានប្រជាជនជាច្រើនរស់នៅតាមជាច្រើននៅជនបទដូច្នេះខ្មែរក្រហមចង់ធ្វើម៉េចឲ្យប្រជាជនមានការយល់ដឹងដោយសារថាពួកគាត់នឹងរស់នៅក្បែរវត្តអារាមពួកគាត់សួមទៅនឹងពាក្យពេចន៍នៅក្នុងព្រះពុទ្ធសាសនាហើយគាត់មានមនោសញ្ចេតនាទៅនឹងព្រះពុទ្ធសាសនា ក៏ភ្ជាប់ហើយខ្មែរក្រហមភ្ជាប់បញ្ហានេះទៅនឹងមនោគមវិជ្ជាទៅតាមមេគារបស់បកទៅតាមបញ្ញាញាណរបស់ពុទ្ធដែលឈានទៅដល់ការត្រាស់ដឹងហើយគឺដើម្បីថាមនុស្សជឿថាពេលហ្នឹងគឺថាខ្លួនអាចនឹងឈានទៅនិព្វានបាន ឯនោមានឧទាហរណ៍ជាច្រើនទៀតនៅក្នុងសិពរបស់ខ្ញុំដែលនិយាយអំពីពុទ្ធសាសនានេះបាទអរគុណណាស់ខ្ញុំចង់ឲ្យលោក
mình chạm nơi chấm nốt đây là chia chấm nốt lắm ở bút sát sân nực chôn máy tay tay ngay sáu tay tay lực nơi sáu pram bạn hãy không sáu pram nâng kim miên chấm nốt tim mũi đại lực lao ngầm pi bẹ ca bẹ phón tham mình áo pa phón tới đó chỉ một sạt chấm nốt tim pi tha mình áo pa phón tới nâng trộm sầm bàn ok chấm nốt tim bảy cứ tha bẹ phón nâng ca mê ban đi tham mình áo pa phón tới lứ sệt tray rưng mũi phai cảm nè bạn chấm nốt tim buồn cứ tha mình áo bọc cùn tầng on nâng cứ nịnh dây biết phụ phó của họ tế hay chúng nói tí prám cứ hám bác phó là những cương nhiên cương sở vật ta chúng nói này sơ chẳng prám chúng nói sơ prám nâng lúc bàn sắc xa ta mà quay đây lúc bàn sắc xa ta ở một nô công bị chìa rồi bỏ cầm chìa bị trái nâng nhìn đó nơi chúng nói nà để khăn ông prám nâng dọc tục prà để lúc ai còn xong có bạn Thank you, Mr. Som Okun Lo Medui, Nikichi Chum Not Lona. I look on Black Dol Knyom or to a cabin check to Lujum Not Ni. When they sat the Kamaiko home, Kochi puts us in a kitchen die no day. Kopontai Kitty and Yoga Wako Chen Mopi, Proputasasna, Lo Chi Sal Pram. Đài kê dục tiết sản lạc tiền ấy cho tôi ra nó có nông chùa bạc đề vọt đài cứ vì mình đôi tôi nâng sàl pram này tiền đó này thế bằng tay dục tiết sản lạc tiền ấy cho tôi ra bạc thì họ miền sinh nhà này dây ông bì trong miền bạc chất ở tôi lấy nị chi chấm nói mùi đại về miền nị dây nô con nô công bù chi rộp bỏ bạ công đi cam bù chi để thôi rằng ná hỏi sọp cho tam miệng kia bạ hai con nô lúc có về miền cà sa chọp từ nừng chấm nong chấm nô chất ở tì hò thì họ thay dụng miền sức đầy sản lanh chụp bộ cổ xa hỏi miền sức đầy sản lanh anh đã sâu chụp bộ cổ xa rồi bọc luôn đối chứng này về miền ở chụp nó chứa ra anh bẻ bọn nâng chụp này nhé hãy xong ốc côn nát đẹp ở khu nhầm rộng lực tôi chụp này nhìn làng bình bạc ốc côn tùm nhẹ tùm nông ní khu nhầm chọn xua mà chụp nó tiết khi thả tá ca đọ nơi khlâm xa nơi bộ bộ giả xa nữa vì ai bẹp con này tên nâng chùm nốt mũi để chia chùm nốt lâm mũi hai thà tị tiến xoay tị tiền ta chùm nốt nâng vì miên tự nạn của nó chùm mũi nâng bộ phụt sạch nạ để ở đây. You know, I believe. Khiêm chưa chết tha bộ kế bật chết vừa bài được cho nên vận tải khiêm trọng bình định từ anh bẹp phòn tuần đang xoay tì tiền nè. Cứ cái trong rộp ở khơi nhà nâu quân sầm bạt nâng quân vị bạt khiêm trọng bình định chúng nói ni môn nâng vừa ca sầm lại thật là giang na tô ca nô. Bạn ở quân thì buôn nơi khôn ông bộ bút sa sna miên chỉ riêng rò ni nâng bật sóng cứ sầm đai nợ bạt mà cứ sầm đáy nợ bạn ca sầm đáy nợ bạn cứ sầm đáy bây giờ bắt khuôn này quay đây tụm nhạc nón bạn sầm nón khi nhóm vật to cứ trong chỉ miệng xua lô tha lốp chia chấm niên nay nổ rẹo bị chia hay nổ rẹo xiên nó cứ tá tụm nhạc tụm nón nổ rẹo bị chia nưng chìm mũi nâng ca bằng ca nơ một nô cung bị chia mũi để thưa ơi chấm run ơi ta một nước nắng ai thuê nơi ẩm bơ đại mình lọ nắng từ cả nắng ta vì miền hay phong là vậy để lục bàn sắc xa nắng rộp khơi ta chấm nốt ná để chia chấm nốt nó đẹp xiên nè bạn
Yes, thank you, Mr. Lok me tu vi del leuk laeng ampi ka patibat no khnom puput sasana del jeung ku trou rin sou pi kne tu veng tu mok teak tong tu no monokom vichea keu che piek del jeung nyei tha robob nang chong oy mien aikapheap pontae samkhan na del jeung kleik meul tou kroy bontech del khmai ko hom និយាយ មនោគមវិជ្ជា ពាក់ព័ន្ធ ទៅនឹង មូលធននិយម ហើយ គេ មាន រីវីវ របប របស់ គេ នៅ ក្នុង សង្គម មួយ កាល ណា យើង និយាយ អំពី មនោគមវិជ្ជា គឺ យើង និយាយ ពី ជា ពិសេស នៅ ក្នុង របប ផ្ដាច់ ការ ដែល បុគ្គល ម្នាក់ ប្រើប្រាស់ អំណាច ទៅ លើ អ្នក ដទៃ ទៀត ដូច ដែល ខ្ញុំ បាន លើក ឡើង ពី ម្សិល មិញ រួច មក ហើយ ទស្សនៈ វិទូ ជនជាតិ បារាំង ម្នាក់ ដែល និយាយ អំពី ក្បាល ម៉ាស៊ីន រដ្ឋ ក្នុង ការ បង្ក្រាប ទៅ លើ សង្គម មួយ បង្ក្រាប ទៅ លើ ពួក មូលធន និយម ជា ពិសេស នៅ ក្នុង របប កម្ពុជា ប្រជាធិបតេយ្យ មនុស្ស កម្ពុជា វា ជា ពាក មួយ ហើយ ហើយ គេ ត្រូវ ប្រើ ប្រាស់ ចំណុច ផ្សេង ផ្សេង ដើម្បី ថា ធ្វើ យ៉ាង ម៉េច អូស ទាញ មនុស្ស ឲ្យ ធ្វើ តាម ខ្លួន សំណួរដែលសំខាន់នោះ សួរថា តើ មនោគមវិជ្ជា នោះ វា យ៉ាង ដូច ម្ដេច នេះ គឺ ជា សំណួរ មួយ ធំ ធេង ណា តាម ពិត ទៅ ខ្ញុំ ចង់ សួរ ថា តើ ការ កសាង នៅ មនោគមវិជ្ជា មួយ ហ្នឹង ដើម្បី ឲ្យ តាក់ ទាញ បែប ហ្នឹង ត្រូវ ចាប់ ពី ចំណុច ដើម ណា ហើយ ត្រូវ ចំណាយ ពេល វេលា ប្រមាណ ហើយ លោក អាច ប្រៀបធៀប បាន ទេ ថា តើ របៀប របប កម្មជីវ តៃ នឹង ហើយ នឹង អាច របប ផ្សេង ផ្សេង ដែល នៅ ក្នុង សកល លោក ឯ ថា តើ ផ្នែក មនោ គមជា នឹង ដែល គេ បង្ក មក នឹង ធ្វើ ឲ្យ មាន អន្តរាយ ដល់ មនុស្ស ជាតិ នឹង វា ខុស ប្លែក គ្នា យ៉ាង ម៉េច So if we speak of បសនា ជា យើង ខ្ញុំ យល់ សំណួរ ហើយ តាម រយៈ ការ បក ប្រែ នេះ គឺ វា ប្រហាក់ ប្រហែល គ្នា ទៅ នឹង របប កម្ពុជា ប្រជាធិបតេយ្យ ហើយ នឹង មនោ គមវិជ្ជា ដែល គេ បាន អនុវត្ត នៅ បណ្ដា ប្រទេស ផ្សេង ដែរ ដូច ជា មនោ គមវិជ្ជា ម៉ៅ និយម មនោ គមវិជ្ជា ម៉ាក់លេនីន មនោ គមវិជ្ជា ស្តាលីន វា មាន ឫសគល់ របស់ វា ចេញ មក ពី ចលនា ម៉ៅ និយម ប៉ុន្តែ នៅ សម័យ ខ្មែរ ក្រហម នេះ គឺ ថា វា មាន ប្រហាក់ ប្រហែល នឹង ដែរ បាទ អរគុណ មាន សំណួរ ចុង ក្រោយ របស់ ខ្ញុំ មួយ ថា តើ ចំណុច ណា ដែល លោក បាន សិក្សា អំពី របប កម្ពុជា វិបត្តិ នឹង នៅ ជំរុញ ឲ្យ មាន ការ ដែល ថា រឹស អើង មនុស្ស ហើយ ប្រព្រឹត្ត ទៅ ដោយ អត់ ដឹង ខ្លួន ប្រព្រឹត្ត ទៅ ដោយ អត់ ដឹង ខ្លួន ថា ខ្លួន បាន ប្រព្រឹត្ត នឹង ខុស ហើយ បាទ អា នោះ វា ពាក់ព័ន្ធ នឹង ការ មនោគម វិជ្ជា នឹង ឬ មួយ វា ពាក់ព័ន្ធ នឹង ចំណុច ស្អី ដែល ជា ចំណុច ខ្លឹម សង្ញាប ឲ្យ ការ ប្រព្រឹត្ត ទៅ ហើយ អត់ ដឹង ខ្លួន ថា ធ្វើ ខុស ទេ បាទ Do you mean in Lok Chong Su nok knong songkom manuh tiang mul ru ko tae robob Kampuchea Prachetapatai te Khnyom som pdaot lue robob Kampuchea Prachetapatai Thank you Mr. Civil Party Som okun lok Metivi damnang dam dang Ratapak Veni lok kompong tae eh chom kalai romoh hai ដោយ ខ្ញុំ បាន លើក ឡើង ហើយ ក៏ វា មាន បញ្ហា ច្រើន ណាស់ យើង មិន អាច ផ្ដោត តែ លើ កត្តា មួយ បាន ទេ នៅ ក្នុង ដំណើរ ការ ពាក់ព័ន្ធ ទៅ នឹង សំណួរ របស់ លោក នេះ ខ្ញុំ មាន និយាយ រឿង នេះ នៅ ក្នុង សៀវភៅ ទី 2 របស់ ខ្ញុំ ដែល និយាយ អំពី សវនាការ ប្រឆាំង ទៅ នឹង ដូច ខ្ញុំ សំទោស ផង ដែរ ចំពោះ ពាក្យ ពេចន៍ នេះ គឺ ថា មិន
mình chỉ nghe sưu nó cả bỏ bài tê để khi nhom bảo bị thà facing conviction ấy cứ thà phải chôm một tuần nâng cao đòn tiền tổ mũi cứ nó về đại dương miền trầm nưa tụ bay chưa xúc đòi cửa rồi biển nào cửa đòi cửa thân nạn nó cứ về dạng được chuyện này cả là dương chưa xúc với dương ở miền khơi phep chưa mà nó sẽ chết xâm rạp nẹt đầu tây tê dương mình miền mình nước thổ xâm rạp nẹt đầu tây tê khi ông bàn sơ sơ chấm nói nên đọc trong sụp hầu tì pi đây là những bọc bông sai chập những tranh sai chập chập nè cứ việc bẹp bòn tận năng trâu tổ tu score hiệp chia một nút ở bọc nẹt đầu tây cả đầy dương chưa sụp bẹp nè co về ai đâu mà co cột thân á đây là nằm ở dương thưa ở vây muối việt miền paul bạc bòn tổ lơ nẹt đầu tây chẳng chấm nói cho sầm khăn nó trâu tại tổ tu school nộp hiệp chia một nụ nộp nông sự phẫu lý khi nhóm thôi sẽ đầy son là than giang đôi chân anh cái để khi nhóm lực là vì chấm nói nếu cứ thà dương miền đầm là ca thùng thế nát để trâu am châu lô rùm chỉ mũi cái này có con tay khi trâu bấm bay về ở bàn là ắt hai cho bạc lo sự phẫu bọc nhóm nó cứ như vậy bẹp chân anh cứ ca bị chôm một tuần nâng ca chưa sụp na mũi luôn បាទអរគុណលោកប្រធានខ្ញុំអរសំណួរអរគុណបាទអរគុណហើយនៅយេក្រុមសង្វាក់ឡាវែងមានតំណួរសំជួយលោកក្រុមសង្វាក់ឡាវែងបើសិនមានតំណួរចង់សួរទៅលោកអ្នកជំនាញសូមអញ្ជើញបាទសូមអរគុណលោកប្រធានលោកអ្នកជំនាញខ្ញុំមានសំណួរមួយចំនួនដើម្បីសួរលោកបន្តទៅទៀតជាពិសេស ពាក់ព័ន្ធទៅនឹងអ្វីដែលលោកបានឆ្លើយនៅម្សិលមិញនឹងថ្ងៃនេះគឺនិយាយអំពីការសម្រួចសតិអារម្មណ៍បដិវត្តការដោះខាត់សតិអារម្មណ៍បដិវត្តការពីម្សិលមិញខ្ញុំយល់ត្រឹមត្រូវទេថានៅក្នុងមនោគមវិជ្ជាខ្មែរក្រហមវាអាចដែលថាមនុស្សគ្រប់រូបត្រូវតែអប់រំកសាងខ្លួនសម្រួច សតិអារម្មណ៍បដិវត្តតានេះជាគោលការណ៍ជាមូលដ្ឋានជាទូទៅសម្រាប់មនុស្សគ្រប់គ្នានៅក្នុងសម័យខ្មែរក្រហមមែនទេ Thank you your honor សូមអរគុណលោកចៅក្រម ចម្លើយ លឿននោះគឺថាបាទ នេះជាគោលការណ៍អរូបីហើយ bởi dân của môi từ lờ cả ta sẽ là thua phong đai và nhà sống khăn ta ta phẹo bình dịp hiệp về ai cao rồi có thòi nó cứ nó còn bảo Campuchia phải chia tập tái kinh nghiệm bị phẹo bình dịp hiệp này sống mùa hiệp đội đẹp nhóm đi dây ông bị lực môn nâng đài miền sở nhàn mùi ដែលអតីតមន្ត្រីរដ្ឋការរបបសាធារណរដ្ឋខ្មែរហ្នឹងគេថាគេត្រូវតែកំចាត់អ្នកទាំងនេះចោលដើម្បីធ្វើម៉េចសម្រួចដល់មនសិការបដិវត្តនៅជនបទនេះគឺចំណុចនេះគឺវាដិតដាមទៅនឹងដកជាប់នៅក្នុងបេះដូងនិងអារម្មណ៍របស់អ្នកជនបទហើយដូចជាខ្ញុំបានលើកឡើងគឺថាគេធ្វើកំណែទម្រង់ គេនឹងបំបែកកំតិចដូច្នេះកាលណាយើងនិយាយអំពីជនជាតិចាមគេហៅថាចោមនោះគឺគេមានទស្សនៈមួយគឺត្រូវកំតិចក្រោយពីមានការងើបបះបោររបស់ជនជាតិចាមដែលជាក្រុមគោលដៅមិនមែនដោយសារថាចាមគឺជាក្រុមមនុស្សមួយប្រហែលជាយល់ឃើញថាពិបាកនឹងធ្វើកំណែទម្រង់ នៅក្នុងផ្លូវមនសិការរបស់ពួកគាត់វាមានចរន្តមួយដែលរត់យ៉ាងដូចនេះឯងហើយជាពិសេសដោយសារតែមានភាពតានតឹងជាមួយវៀតណាមដូច្នេះភវនីយភាពនឹងគេឃើញថាមនោសញ្ចេតនាទៅនឹងវៀតណាមនឹងគឺមានការធ្លាក់ចុះ
hay chợ ron bà đi bọt ni vi khlang khlá chien tới đọt ca cụm tịch chao bạn mình ảnh sảnh nhàn bẹ pọn tới nưng chun chiet phẹ tịch chân វិញ đael prachea sa nô khnông samai nô nịy tha slap ọp hal chi 50% nei chun chiet chân đối sa ta puok kọt chênh mọk vi pi ti krong thlop tai chi puok mulathon niyum sruol hay chấm nọt ní có chia chấm nọt mũi chiên đào ca chọn bầm bát bẩn tịch mà nó nói là nam chặt sầm bấy nó vùng phía bộ phía thì miền ca nhây cái này dương dây phải đào từ vùng phía bộ phía sân tam cam bên mình nó sập group vùng phía tiếng ông nông hai chấm nôn bị chia chun chia chia kề miền cầm nọt cô đau hai kề vẫn chung tổ can cái lại xây đôi chân phía về đi hiệp ní cứ tha chọn vùng rừng nâng sầm rồi sầm rau mình đã sầm rồi mình đã sạc lại tiếng anh rồi chính nên nó phù một việc một việc nó cứ cái đọt cả chiếc cồng cổ đau miền ca bị phiền xa cái này miền ca này gì cái này phần tách bớt sân là chỉ dừng mới tới lúc cả sĩ ca nhà prachang tôi đừng ở lại buổi sáng dừng mở khơi thả អំពើដែលប្រព្រឹត្តឡើងប្រឆាំងទៅនឹងប្រជាជនដែលកំពុងពាក់បោពៀនគឺអាចជាអំពើប្រឡាយពូជសាហើយប៉ុន្តែការប្រកាសជាអឡារឹកទៅលើមកគុំជាវាមានការកែប្រែពីពេលមួយទៅពេលមួយ បន្តិចម្ដងក្រុមជនជាតិចាមត្រូវបានគេចាត់ទុកថាมันមានលទ្ធភាពឬក៏มันអាចដោះខាត់សតិអារម្មណ៍បរិវត្តរបស់ខ្លួនបានអញ្ចឹងលោកអាចជម្រាបខ្ញុំបានលោកថានិយាយដោយសារតែការបះបោអញ្ចឹងតើវាមានកត្តាអីផ្សេងទៀតទេនៅក្នុងចំណុចនេះខ្ញុំគិតទៅដល់បញ្ហាសាសនាពីព្រោះថាជនជាតិ Thank you, Your Honor. Some Okun look out from Ban, Kinyaman Minita Chung, I know what Jumanite, Mendes. Chỉ cô đau để xa tệ cả bạc bò tụi mình thì nó không có tệ Campuchia về chế chuẩn đấng làm bị ạt tạ sinh nhàn này chuẩn chết chạm đại chế chuẩn chết hiện tại không chấm nòng không ai nó muốn sao mai Campuchia về chế thập tài khi nhom dừng khởi thà xem đồ này có tàu bàn xã mỹ bị nằm một đầm nàng đầm đang đặt bãi bên đi xu phong đáy dương này chỉ bị sợi dây nâng bỏ rõ nó cứ cái miền ai cập hiệp nó có nông bãi đi bọt chua bãi đi bọt vì mình chỉ cáp bạc chúng họ bẹp bọn tàu nâng chuyên chế phía tạch nô tê có phần tay dương tàu bỏ dương mô tư lợi à tay tạ xã phiệp xù viên có miền có đôi chị ở tây tạ Yugoslavia cứ thà ta kể ai đọc hát rồi có sẽ rom rồi bỏ một lúc ăn được thế nó về lúc cả là cái phổ biến nước crom nam mối về ai khai được chiếc crom mối được cái sòng say rồi chiếc crom cô đau hai kể bàn bằng crab rồi có bằng bạc nâu thiệp chị ai cái chuẩn đôi chị này cho bạn là ศาสนาនិងការប្រតិបត្តិศาสนាវាដើរតួសំខាន់ដោយសារចំណុចនេះគឺជាចំណុចស្នូលនៅក្នុងទស្សនៈបដិវត្តន៍ជាពិសេសមានការបះបោតាំងពីមុនឆ្នាំ1975រយចិត្តសប្រាំគឺដោយសារតែបែបនេះឯងគឺថាការកំណត់គោលដៅវាចិត្តកើនឡើងហើយដូច្នេះអាចមកជាខ្ញុំជ្រើសរើសយកស្រុកកំពង់សៀមដោយសារតែមានជនជាតិចាមកូរ៉ូណូទីនោះហើយខ្មែរក្រហមមានការកំណត់គោលដៅទៅលើអ្នកទាំងនោះអញ្ចឹងចម្លើយគឺថាសាសនា
គឺជាចំណុចមួយសំខាន់ណាស់អញ្ចឹងហើយបានវានាំឲ្យមានការបះបោហើយធ្វើឲ្យគេមានការយល់ឃើញថាក្រុមនេះគឺជាក្រុមដែលប្រឆាំងទៅនឹងបដិវត្ត អញ្ចឹងប្រសិនបើសាសនាមានសារៈសំខាន់នោះពុទ្ធថាវាអាចកំណត់ថាជនជាតិចាមនឹង Mean chitana pachang and paddy one. Look down in the night and junk, a young mate. Recombin a jump up saying, did I look like a lamb? Yeah, the thank you, Your Honor. Some good look out crumb. Jin chitcham, key chatuk tachi crumb sasna. We hike him not. Hike cock him not a crumb, a chinchit a pit tight die. អនុសញ្ញាប្រចាំទៅនឹងអង្គភាពប្រឡាយពូជសាសជួនកាលនោះក៏គេបានបកស្រាយថាជាប្រភេទមួយដែលស្ថិតនៅក្នុងនិយមន័យនៃកតិកាសញ្ញានេះដែរទោះបីជាវាមិនងាយស្រួលបកស្រាយក៏ដោយដូចជាពួកទូតស៊ីជាដើមអញ្ចឹងដែរ ដែលថាវាការជំនឿរបស់ពួកគាត់នឹងគឺវាមិនស្ងប់ទៅនឹងសញ្ញានៃបដិវត្តបរិសុទ្ធរបស់បកកុម្មុយនីស្តកម្ពុជាទេអញ្ចឹងហើយបានជាក្រុមនេះគឺត្រូវបានកំណត់ជាគោលដៅដោយសារតែទំនៀមទម្លាប់ដោយសារតែការងារបះបោដោយសារតែសម្លៀកបំពាក់ជាចំណុចទាំងអស់នេះវាជាការកំណត់ទៅដល់អត្តសញ្ញាណនៃជនជាតិភាគតិចនេះឯង ប្រសិនបើខ្ញុំយល់មិនច្រឡំទេលោកថាចំពោះក្រុមវៀតណាមគឺមានចំណុចផ្សេងគឺវាមានលក្ខណៈផ្ដាច់ការខ្លាំងជាងចំពោះវៀតណាមអញ្ចឹងមានន័យថាតាំងពីដំបូងមកជនជាតិវៀតណាមនេះត្រូវបានគេចាត់ទុកថាមិនអាចកសាងខ្លួនបានរួចទៅហើយ Thank you, Your Honor. Some of the local government. Nichi Jim Nogmui, the Kim Aj, Jim Toto, Van Kim, Nijay, Umpi, Wapsati, and not Kamaisen. We mean Tim Dim to Block of Payne, Kat, Mean Lanchi, Yu, and Hamok Hai, Hai, Kat, come not go down to Lurch in Vietnam, Kim Min Kat, come not go down, you more die. Niku Jia Ka Prokan Pucha Hai. ដោយសារតែការសាច់គប់ការជាប់ពាក់ព័ន្ធជាមួយទៅនឹងជនជាតិវៀតណាមភាគតិចនេះហើយប្រហាក់ប្រហែលនឹងគ្នានេះដែរគឺទំនាក់ទំនងជាមួយនឹងប្រទេសវៀតណាមដូច្នេះបើសិនណាជាយើងពិនិត្យមើលទៅលើជនជាតិវៀតណាមនោះគឺអាចគេមានការប្រកាសជាអឡារឹកតាំងពីដើមដំបូងនៃរបបកម្ពុជាប្រជាធិបតេយ្យ ហើយក្រោយមកទៅមានការផ្ដោតទៅលើជនជាតិភាគតិចចាមទោះបីជាវាមានការកាប់សម្លាប់រង្គាលទៅលើសមាជិកនៃក្រុមទាំងពីរនេះក៏ដោយនេះបើយើងមើលកតាប្រជាសាស្ត្រគឺថាខ្ញុំមិននិយាយអំពីចំនួនទាំងអស់នេះក៏ប៉ុន្តែចាមមានចំនួនច្រើន អាចមានដល់30%-36%នោះមានទូរលេខនេះក៏មានសរសេរនៅក្នុងសុភោលោកអូស្មាន់សំណួរចុងក្រោយពាក់ព័ន្ធទៅនឹងអ្វីដែលលោកបានលើកឡើងអំពីការបំបត្តិតម្លៃជាមនុស្សចំណងសុភោរបស់លោកចំណងជើងសុភោរបស់លោកថាហេតុអីបានជាគេសម្លាប់មនុស្ស អញ្ចឹងបើយើងមើលសភើរបស់លោកទៅយើងឃើញថាមានការរៀបរាប់អំពីឈុតឆាករឿងរ៉ាវដែលគួរឲ្យរន្ធត់ដែលថាក្នុងនោះយើងឃើញថាមានការរៀបរាប់អំពីការស៊ីថ្លើមមនុស្សដែលគេសម្លាប់ឬក៏ប្រមាថមនុស្សអញ្ចឹងហេតុការណ៍នេះគឺវាពិបាកយល់ណាស់
វាមានតែនៅក្នុងសម័យកម្ពុជាប្រជាធិបតេយ្យតែប៉ុណ្ណោះដែលគេធ្វើអញ្ចឹងតើលោកអាចនិយាយអ្វីបានខ្លះពាក្យប៉ុណ្្នឹងបញ្ហាសហគមន៍នេះនៅក្នុងបរិបទនៃកម្ពុជាប្រជាធិបតេយ្យបើធៀបទៅនឹងបាតុភូតដែលធ្វើឲ្យមនុស្សនឹងលែងមានតម្លៃជាមនុស្សបាត់ទៀតទៅហើយ សមគុណលោកចៅក្រុមនេះជាសំណួរមួយដ៏ល្អវាមានកត្តាផ្សេងៗគ្នាជាច្រើនក្នុងនាមជានរៈវិទូខ្ញុំមានបទពិសោធន៍ជាមួយនឹងប្រជាជនដែលខ្ញុំបានសម្ភាសន៍ពួកជាមួយពួកគាត់តម្លៃរបស់មនុស្សគឺថាខ្ញុំបានលើកឡើងនិយាយជាញឹកញាប់ នេះមួយហើយប្រធានបទរបស់ខ្ញុំនឹងខ្ញុំនិយាយអំពីបទពិសោធន៍របស់ប្រជាជនចំណុចចុះពាក់ព័ន្ធទី2ក្នុងនាមជានរៈវិទូគឺយើងត្រូវពិនិត្យមើលទៅលើប្រព័ន្ធផ្សព្វផ្សាយដែលនាំឲ្យកើតមានអំពើហិង្សាឧទាហរណ៍ថាអ្នកណាម្នាក់នោះគឺថាបានប្រព្រឹត្តអំពើសាហាវយងខ្នងហ្នឹងអញ្ចឹងហើយបានអ្នកនឹងត្រូវបានគេសម្លាប់ឬក៏សងសឹកនេះគឺជាមូលហេតុដែលធ្វើឲ្យបាត់បង់តម្លៃជាមនុស្សដោយសារតែសកម្មភាពរបស់អ្នកនោះចំ
ដែលនាំឲ្យអ្នកទាំងអស់នឹងភ្លេចគិតអំពីតម្លៃជាមនុស្សយើងក៏ត្រូវមើលចាប់ពីឋានៈដឹកនាំបកគុំនៃកម្ពុជារហូតដល់ប្រជាជននៅតាមមូលដ្ឋានដោយសារអ្នកទាំងអស់នេះគឺសុទ្ធតែជាមនុស្សដូចគ្នាមនុស្សទាំងអស់នេះត្រូវតែទទួលស្គាល់នូវភាពជាមនុស្សទទួលស្គាល់មនុស្សធម៌មនុស្សជាតិ ការពន្យល់អំពីអំពើហិង្សាឧទាហរណ៍ក្នុងអំឡុងពេលនៃការសម្លាប់រង្គាលនោះគឺគេមានការចោទប្រកាន់ទៅលើជនជាតិណាហ្ស៊ីបានចោទប្រកាន់ដែលនាំឲ្យមានការកាប់សម្លាប់ហើយពាក្យពេចន៍ទាំងនេះក៏ត្រូវបានយកមកប្រើប្រាស់ម្ដងហើយម្ដងទៀត ដូច្នេះយើងឃើញថាហាក់បីដូចជាមាននិន្នាការនយោបាយមួយយើងនេះយើងមិនចាំបាច់មើលទៅលើបរិបទប្រវត្តិសាស្ត្រដ៏ទូលំទូលាយនោះទេយើងត្រូវមើលទៅលើការបញ្ជាក់ពាក់ព័ន្ធទៅនឹងបញ្ហាវប្បធម៌ដោយសារថានេះគឺជាទស្សនៈទានមួយសាមញ្ញ ប្រជាជននិយាយអំពីវប្បធម៌នៅក្នុងសវនាការរបស់ដូចនោះក៏មាននិយាយពីចំណុចនេះដែរហើយសិភៅរបស់ខ្ញុំដែលចេញមកនេះដែលខ្ញុំដាក់ចំណងជើងថាបីសាចនៅក្នុងករណីនេះក៏ដូចគ្នាដែរគឺថាវាមានចរិតលក្ខណៈមួយដែលគេបន្ទាបបន្ថោកតម្លៃជាមនុស្ស យើងត្រូវមើលអ្នកដែលដើរតួនៅក្នុងបញ្ហាទាំងអស់នេះគឺជាចម្លើយមួយវែងតាក់ទងទៅនឹងបញ្ហាសិលធម៌ពាក់ព័ន្ធទៅនឹងសកម្មភាពនានាដូច្នេះយើងត្រូវមើលទៅលើនិន្នាការមួយគឺនិយាយអំពីការប្រជុំមុខទៅនឹងការផ្ដំទើហើយនឹងការងាកចេញពីការផ្ដំទើតោះកតោនៅពេលដែលយើង ពេលនិតមើលអ្វីដែលលោកសរសេរនោះតើយើងអាចនិយាយបានទេថាអ្នកដែលត្រូវបានគេសម្លាប់ចោលនោះគឺថាអ្នកដែលអនុវត្តនឹងគឺថាធ្វើហួសពីអ្វីដែលបានស្នើសុំទៅទៀតបើមិនចឹងមែនថាតើហេតុអ្វី Yes, thank you. This is សូមអរគុណតេតតងទៅនឹងប្រជាជននៅតាមមូលដ្ឋានវិញចម្លើយគឺបាទវាលើសពីនេះទៅទៀតដោយសារថាក្នុងនាមជាមនុស្សជាតិ
គេបានរៀបចំជារចនាសម្ព័ន្ធរបស់គេដើម្បីឲ្យអ្នកទាំងអស់នោះអនុវត្តនូវសកម្មភាពរបស់ខ្លួននេះគឺជារបៀបមួយដែលគេធ្វើឲ្យប្រជាជនអនុវត្តក្នុងនាមជាហើយក្នុងនាមជានិរិយវិជ្ជាខ្ញុំព្យាយាមស្វែងយល់ថាតើសកម្មភាពរបស់មនុស្សគឺអាចត្រូវធ្វើយ៉ាងដូចម្តេចហើយ ប្រជាជនមូលដ្ឋានខ្ញុំព្យាយាមស្វែងយល់ថាប្រជាជនមូលដ្ឋានគាត់ត្រូវធ្វើសកម្មភាពដោយរបៀបណាខ្ញុំចម្លើយរបស់ខ្ញុំគឺថាវាគាត់ពួកគាត់នៅតាមមូលដ្ឋានហ្នឹងអាចធ្វើលើសពីបញ្ជាវាអាចថាអញ្ចឹងប៉ុន្តែគាត់ដោយសារតែការផ្សព្វផ្សាយនៅមនោគមវិជ្ជាពីលើចុះទៅក្រោមនៅក្នុងការកំណត់គោលដៅទៅលើក្រុមជាក់លក្ខណាមួយមិនមែនអាស្រ័យទៅលើសកម្មភាពរបស់ក្រុមណាមួយ Je vous remercie. អរគុណលោកសាស្ត្រាចារ្យអ្នកជំនាញបាទឥឡូវនេះដល់ពេលសម្រាប់ហើយអរពីប្រកាសសម្រាប់ចាប់ពីនេះតទៅរហូតដល់ម៉ោង 3:00សូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចសម្រាប់ការសម្រាប់ការមន្ត្រីរដ្ឋបាលតុលាការសរុបរួមផ្ដល់កន្លែងសម្រាប់នៅបន្ទប់រងចាំដែលមានផ្សាក់ស្អីដល់សាក់ស្អីអ្នកជំនាញរូបនេះដើម្បីនៅក្នុងឡុងពេលជួបសម្រាប់នឹងអញ្ជើញគាត់មកកាន់កន្លែងផ្ដល់សេចក្តីកម្មក្នុងបន្ទប់សម្រាប់ការនេះវិញន